Your Majesty, some excellencies, ASEAN head of states, heads of governments, distinguished delegates, ladies and gentlemen. Now I would like to respectfully invite some Akeh Mohasena Paridichon Sain, Prime Minister of the Kingdom of Cambodia and Chair of the ASEAN 2022 to lead the 40th ASEAN Summit. Some please. Som korop incheng some Dichon Yuk Ramantrei, Meta Dak Nom Ket Pachum. Hello, I'm Pichum Rawaju, Chapanam, Damna Kangi, Pichang Sultan, Ajadam, Lukim Tir, Tanam Nam, Naman Dap Tirzin, Ajadam Akalikataka Zin, Ajadam Lukim Tir, our local three. Some songs from Night Nakaswa Kumja Cockrang of Pot, June to Poor Pichang Sultan. ឯកឧត្តមថ្នាក់ដឹកនាំនៃបណ្ដាប្រទេសអាស៊ានឯកឧត្តមលោកជំទាវលោករុស្រីតែមានវត្តមាននៅក្នុងកិច្ចប្រជុំកំពូលលើកទី40នាថ្ងៃនេះខ្ញុំសូមជម្រាបយកឱកាសនេះស្វាគមន៍ឯកឧត្តមរ៉ាម៉ូសហ្វេឌីណាំងម៉ាកូសដែលបានអញ្ជើញចូលរួមប្រជុំលើកទី1ជាមួយគ្រួសារអាស៊ាន ការជួបជុំគ្នាដោយចាល់នៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាននេះគឺជាសក្ខីភាពមួយយ៉ាងសំខាន់ដែលបង្ហាញពីភាពជោគជ័យលើការខិតខំប្រឹងប្រែងរួមរបស់អាស៊ានក្នុងការប្រយុទ្ធប្រឆាំងនឹងយុគឈ្នះលើជំងឺកូវីដ-19ជាការពិតកិច្ចខិតខំប្រឹងប្រែងរបស់យើង ក្នុងការជំនះលើរាល់បញ្ហាប្រឈមចំពោះមុខបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការលើកកម្ពស់ការធ្វើសមារណកម្មតំបន់ស្របតាមចក្ខុវិស័យសហគមន៍អាស៊ានឆ្នាំ2028តទៅបីជាយើងកំពុងងើបចេញពីវិបត្តិជំងឺកូវីដ-19ការប្រយុទ្ធប្រឆាំងនឹងបញ្ហាប្រឈមរួមនៃ នៃតំបន់នឹងសកលនៅបន្តបញ្ចប់នៅឡើយទេនាពេលដែលកម្ពុជាបានចូលកាន់តំណែងជាប្រធានអាស៊ានកាលពីឆ្នាំមុនខ្ញុំបានធ្វើការប្រាជ្ញាចិត្តយ៉ាងមុតមាំថានឹងដឹកនាំអាស៊ានឆ្ពោះទៅរកគោលដៅរួមផ្ដល់នូវជីវភាពនិងវិបុលភាពដល់ការតែភាសាជួយប្រជាជនក្នុងតំបន់ជាអកុសល ផលប៉ះពាល់នៃសង្គ្រាមនៅអ៊ុយក្រែនជាពិសេសការកើនឡើងខ្ពស់ជាងការរំពឹងទុកនៃអតិផរណាការអូបន្លាយនៃការរាំងស្ទះខ្សែច្រវាក់គ្រប់គ្រងនិងផលិតផលសកលនិងបញ្ហាអសន្តិសុខស្បៀងនិងវិបត្តិធម្មផលឡាបានបន្តដាក់បន្ទុកដល់សេដ្ឋកិច្ចតំបន់និងសកល ដែលកំពុងទទួលរងសម្ពាធយ៉ាងធ្ងន់ធ្ងររួចទៅហើយពីវិបត្តិជំងឺកូវីដ-19ប្រជាជនសុទ្ធតអាយដាមលោកជំទាវលោករុស្រីអាស៊ានបានធ្វើដំណើរវែងឆ្ងាយយ៉ាងនេះបានដែលសារយើងផ្ដោតសំខាន់ចំពោះកិច្ចសន្តិនិកក្នុងនៃស្ថាបនារវាងសមាជិកទាំងអស់ស្របតាមមាគ៌ាអាស៊ាន នឹងចូលលើស្មារតីឯកភាពសាមគ្គីភាពនិងផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកខ្ញុំសូមគូបញ្ជាក់ថាការបន្តលើកកម្ពស់ឆន្ទៈរួមក្នុងនាមជាសហគមន៍តែមួយដោយមានការរក្សាមជ្ឈិភាពនិងឯកភាពអាស៊ានការប្រកាន់ខ្ជាប់នៅប្រព័ន្ធពហុភាគីនិយមនិងការធ្វើសមារណកម្មតំបន់ ជាចលករដ៏សំខាន់មិនអាចខ្វះបានតាមបីដោះស្រាយនរាល់បញ្ហាប្រឈមក្នុងតំបន់និងសកលក្នុងបរិការដ៏ស្មុគស្មាញនេះជាមួយនឹងស្មារតីនៃមូលបត់របស់យើងអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រឈមទាំងអស់គ្នាខ្ញុំនៅតែមានជំនឿយ៉ាងមុតមាំថាអាស៊ានពិតជាអាច
bọn to đập ná từ múc lòng ca bọn to co san xạ cùng a diên rọc cọp đời phiếp thuần rừng mòm nâng căn ta clang là chiều một sầm rắp cách với chung đi dương nâng phía phía xa nâng phẩm rách lưu ba nhà sầm khăn thì chẳng đôi chỉ ca bọn to tam đàn vì nất viên đồng lây nâng chùm rinh ca nó vọt cầm đất vui phía đàm a diên nia đi lưu cục tiết tập hiếp sầm đáy quần lươn ca co sang xa cùng a diên ca bằng rừng cách xa phòng bát ca nâng dương nâng ca chói to bà cọp tại phía phòng bà nhạt nâng bà sân tập hiếp của nông tất tập hiếp sang để sọc xe tập cách nâng xe tập cách chở bộ bà nhà thông thông đã cầm bông cát miên lang nông đồng bòn nâng sạc con lụng sạc con nâng vì phía xa tới lưu ca sân sông châu chia sẻ mạch chức a diệt chờ tí bình chọc trong sự khâm giảng vốt mòm thả ca vì phía xa nâng cái đi nâng tổ tuôn bán lát tập hòl chiếp lại cả đã bây giờ thiết chỗ đó sống khăn trong ca co sang xa công a diệt và cọp đã sẵn được phiếp vì bộ lập phiếp nâng sốc đông rộng mà đi một nâng mặt to cách về chung rõ như kiểu sông sân à nạ xa bờ miền chạy chạy vì ông vì cả lại về chung.